ឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីជំរាបជូនឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឯកឧត្តមគតិសិដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្មវត្ថុករណីសំណើសុំគោលការណ៍សម្រាប់លើវិធានការចាំបាច់សម្ដៅទប់ស្កាត់ការរឋានសំណង់ខុសច្បាប់ដើម្បីធានាអាយុជីវិតមនុស្សទ្រព្យសម្បត្តិសុវត្ថិភាពនិងគុណភាពសំណង់ទូទាំងប្រទេសយោងលិខិតលេខ1981ដនសអរបចុះថ្ងៃទី27ខែមិថុនាឆ្នាំ2019របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លិខិតលេខ427អន019សជណចុះថ្ងៃទី5ខែកក្កដាឆ្នាំ2019របស់ខុទ្ទកាល័យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំណាដល់ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី27ខែមិថុនាឆ្នាំ2019សេចក្តីដូចបានចែងក្នុងកម្មវត្ថុនឹងយោងខាងលើទីស្តីការគណៈរដ្ឋមន្ត្រីសូមជម្រាបជូនឯកឧត្តមជ្រាបថារាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវវិធានការចាំបាច់មួយចំនួនចំពោះការដ្ឋានសំណង់សន្តិការអាគារស្នាក់នៅរួមអាគារពាណិជ្ជកម្មអាគាររោងចក្រអាគារសិប្បកម្មនិងសំណង់ផ្សេងផ្សេងដែលគ្មានលិខិតអនុញ្ញាតឬសំណង់ខុសលក្ខណៈបច្ចេកទេសលើកលែងតែសំណង់លំនៅឋានផ្ទាល់ខ្លួនរបស់ប្រជាពលរដ្ឋដូចខាងក្រោម1ក្រសួងរាយនិងធម្មពលចាត់វិធានការមិនឲ្យមានការផ្គត់ផ្គង់ធម្មពលអគ្គិសនីដល់ការដ្ឋានសំណង់2ក្រសួងឧស្សាហកម្មនិងសិប្បកម្មចាត់វិធានការមិនឲ្យមានការផ្គត់ផ្គង់ទឹកស្អាតដល់ការដ្ឋានសំណង់3ក្រសួងសាធារណការនិងដឹកជញ្ជូនមិនត្រូវអនុញ្ញាតឲ្យតភ្ជាប់លូចូលបណ្ដាញលូសាធារណៈ4ក្រសួងស្ថាប័ននិងអង្គភាពមានសមត្ថកិច្ចមិនត្រូវផ្ដល់លិខិតអនុញ្ញាតឲ្យប្រកបអាជីវកម្ម5ក្រសួងព័ត៌មាននិងអង្គភាពមានសមត្ថកិច្ចមិនត្រូវអនុញ្ញាតឲ្យផ្សព្វផ្សាយពាណិជ្ជកម្មអាស្រ័យដូចបានជម្រាបជូនខាងលើសូមឯកឧត្តមជ្រាបនិងចាត់ចែងអនុវត្តជួររដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋលេខាធិការប្រចាំការហត្ថលេខានិងត្រាបណ្ឌិតសភាចារ្យហ៊ីងថូរ៉ាស៊ី